ស្តីកញ្ចុងជីទីមត្រីបន្តមកទទួលជ្រាបអំពីព័ត៌មានបច្ចេកាវិទ្យាថ្មីមួយបេប៉នទៅនឹងក្រុមហ៊ុន Meta ដែលជាម្ចាស់របស់ Facebook បានប្រកាយលឹងថាខ្លួនកំពុងតែតែងតាំងប្រធានផ្នែកវិស្วกรรมថ្មីបន្តពីលោក Leif Neved Mortensen ប្រកាសលិលេងពីដំណៃ ថ្មីៗនេះក្រុមហ៊ុន Meta Platform កំពុងតែផ្លាស់ប្តូរប្រធានផ្នែកមួយផ្សេងទៀតបន្ទាប់ពីការចាក់ចេញជាបន្តបន្ទាប់របស់ COO លោកស្រី Sira Centberg និងប្រធាន AI គឺលោក Jerome Pisenthi ដែលបានប្រកាសនាពេលថ្មីៗនេះនេះបាទតាមការជិញផ្សាយរបស់សារព័ត៌មាន The Verge នៅថ្ងៃទី9ខែមិថុនាឆ្នាំ2022ប្រភពពី The Verge ផ្ទាល់បានឲ្យដឹងថាលោក David Mothenson ដែលជាអ្នកដឹកនាំផ្នែកវិស្វកម្មកម្ពុលរបស់ Meta ដែលទទួលខុសត្រូវទៅលើផ្នែក Data Center និង Core Infrastructure កម្ពុងលាឈប់ពីតួនាទីរបស់លោកយ៉ាងណាមិញអ្នកនាំពីរបស់ Meta គឺលោក John Kavil បានបញ្ជាក់ដូចថាបន្ទាប់ពីការចាត់ចែងរបស់លោក Centus Jennerhan ដែលជាអនុប្រធានផ្នែកវិស្វកម្មបច្ចុប្បន្ននឹងចូលកាន់ដំណើរជំនួសក្នុងចំខែនេះ បតាមកេហតតំព័រមេតាបានចេញផ្សាយពីទូនីទីរប மோ ទិនសិនក្នុងនោះលោកក៏ជាអ្នកត្រួតពិនិត្យក្រុមដែលទទួលខុសត្រូវក្នុងការអភិវឌ្ឍក៏ដូចជាប្រតិបត្តិការផ្នែក hardware software network ប្រមទាំង data center ផងដែរដែលសហការមេតាទាំងអស់ដំណើរការលើ គណៈដែលលោកបានធ្វើការនៅមេត្តាអរយុបពេល11ឆ្នាំក្នុងទុនទីជាអ្នកដឹកនាំវិស្វកម្មផ្សេងផ្សេងទៀតហើយគាត់បានចូលកាន់តំណែងជាអ្នកដឹកនាំវិស្វកម្មដល់ក្រុមនេះប្រហែល2ឆ្នាំមុនយ៉ាងណាមិញចំពោះការលាឈប់ពីតំណែងនេះមទិនសិនក៏បានបង្ចាស់ផងដែរថាគាត់មិនចាក់ចេញពីមេតានោះទេគាត់គ្រាន់តែឈប់សម្រាប់មួយរយៈប៉ុណ្ណោះហើយថែមទាំងបញ្ជាក់ក្នុងកំណត់ហេតុថា តែខ្ញុំត្រឡប់មកវិញខ្ញុំនឹងដឹងថាអ្វីបន្ទាប់ដែលខ្ញុំនឹងត្រូវធ្វើបន្តកម្មវិធីនេះឧបត្ថម្ភដោយបរិយ Golden Park បរិយ Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ